ប្រទេសណាក់ឡាដែលដាក់អាណានិគមមកដល់ទ្វីបអាស៊ីមុនគេតើតួយយុគធម្មពលជាមួយពេទ្យសជ្ជៈពើកំឡុងគ្រត់និងគ្រត់អាយមានព្រឹត្តិការណ៍ជាច្រើនបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្រពិភពលោកក្នុងនោះព្រឹត្តិការណ៍ដែលមហាអំណាចអឺរ៉ុបដាក់អាណានិគមលើបណ្ដានគរនៅទ្វីបអាស៊ីក៏ជារបត់ប្រវត្តិសាស្ត្រមួយដ៏សំខាន់ផងដែរប៉ុន្តែតើអ្នកដឹងទេថាប្រទេសណាក់ឡាដែលដាក់អាណានិគមបានមកដល់ទឹកដីអាស៊ីមុនគេបងអស់ បាននិយាយពីវัฒនមានរបស់ពួកអឺរ៉ុបដែលបានមកដល់ទឹកដីអាស៊ីដំបូងគេគឺមានប្រវត្តិតាំងតែពីសម័យក្រិចសម័យរ៉ូមបុរាណមកម្ល៉េះប៉ុន្តែនៅពេលដែលពិភពលោកឈានមកដល់សតវត្សទី15បੰดาរដ្ឋនៅទ្វីបដតធំមួយនេះក៏បានស្គាល់នៅរសជាតិស្ថិតនៅក្រោមនឹមអាណានិគមរបស់ពួកមហាអំណាចអឺរ៉ុបជាបន្តបន្តរហូតដល់សតវត្សទី19ទ្វីបអាស៊ីស្ទើរតែទាំងមូលក៏បានស្ថិតក្រោមអាណានិគមរបស់បੰดาចក្រភពខ្លាំងខ្លាំងនៅទ្វីបអឺរ៉ុបក្នុងនោះមានដូចជាបារាំងអង់គ្លេសអេស្ប៉ាញ ហូឡង់អាឡាមងនិងចក្រភពរុស្ស៊ីជាដើមនៅក្រឹត្យសករាជ1498កងទ័ពជើងទឹករបស់ចក្រភពប៉ေါ်ទុយហ្គាល់បានចូលឆ្លៀនពៀនរដ្ឋគូអារបស់ប្រទេសឥណ្ឌានិងបានឆ្លងមហាសមុទ្រឥណ្ឌាបន្តទៅដល់ទឹកដីអាស៊ីខាងនេះដើម្បីចូលឆ្លៀនពៀនបੰដារដ្ឋនានានៅច្រយម៉ាឡាកានៅក្រឹត្យសករាជ1511នៅក្រឹត្យសករាជ1565ចក្រភពអេសប៉ាញបានលើកទ័ពជើងទឹកមកច្បាំងដណ្ដើមយកអាណាចក្រសេប៊ូ ហើយក្រោយមកក៏បានបង្កើតរដ្ឋធានីမានីលនៅក្នុងសកលราช1571ដែលស្ថិតនៅចំណោះក្រោមអំណាចកងទ័ពប៉ូទុយហ្គាល់កងទ័ពហូឡង់បានធ្វើដំណើរដល់វែនឆ្ងាយតាមផ្លូវសមុទ្រទៅដល់ទឹកដីជប៉ុននៅក្នុងសកលราช1600ក្រោយមកហូឡង់ក៏បានដណ្ដើមយករាជធានីចៃកាតាឬបច្ចុប្បន្នហៅថាឆាកាតាពីអំណាចរបស់ពូជឈាមដែលកាន់សាសនាអ៊ីស្លាម វត្តមានរបស់กองทัพอนานิคมទាំង3ครั้งนี้หากมันต้อนมีการประกลประจែងគ្នាครั้งครั้งให้ก็มันต้อนโจลโจទៅដល់ບັນດານគននៅលើដែនដីគោកនៅឡើយដែរទីតាំងដែលពួកគេត្រូវការភ ieck ច րան គឺស្ថិតនៅតាមច្រាំងសមុទ្រគេត្រូវរងចាំដល់មានវត្តមានរបស់អង់គ្លេសនិងបារាំងដែលចេញតបមកដល់ទ្វីបអាស៊ីក្រោយគេនៅសតវតីទី18ធ្វើប្រតិការអណានិគមនៅលើទ្វីបមួយនេះចាប់ផ្ដើមពុះកនត្រូលខ្លាំងឡើងខ្លាំងឡើង ចក្រភពអង់គ្លេសបានលើកទ័ពចូលទន្ទ្រានយកទឹកដីឥណ្ឌានៅដើមសតវត្សទី18ក្រោយមកក៏បានបន្តវិយកប្រទេសភូមាម៉ាឡេស៊ីប្រុយណេនិងដែនដីហុងកុងពីមហាឆេងចំណែកឯកងទ័ពចក្រភពបារាំងក៏បានមកដល់ឥណ្ឌូចិននៅគ្រិសសករាជ1858និងដាក់អាណានិគមលើនគរកម្ពុជាអាណាចក្រតុងកឹងអាណាចក្រអមណាមនិងដែនដីកម្ពុជាក្រោម អណាចក្រវៀនចន្ទរបស់ឡាវនឹងផ្នែកខ្លះនៃប្រទេសចិននៅមុនសង្គ្រាមលោកលើកទី1ទឹកដីឥណ្ឌានិងអាស៊ីអាគ្នេយ៍បានធ្លាក់ក្រោមនឹមអណានិគមរបស់មហាអំណាចអឺរ៉ុបស្ទើរតែទាំងស្រុងលើកលែងតែប្រទេសសៀមតែមួយគត់ដែលអាចរួចផុតពីក្រញាំលោកខាងលិចនេះក៏ដោយសារតែចក្រភពអង់គ្លេសនិងចក្រភពបារាំងបានប្រមព្រៀងគ្នាលើព្រះសករាជ1896ដោយទុកអណាចក្រមួយនេះជាដំបានត្រណប់ឬជាដំបានសររវាងដែនដីអណានិគមរបស់មហាអំណាចទាំងពីរ ជាប្រហាជាផ្លេចមហាអំណាចអឺរ៉ុបទាំងពីរគឺចក្រភពរុស្ស៊ីនិងចក្រភពអាល្លឺម៉ង់ដែលបានបញ្ជូនកងទ័ពរបស់ខ្លួនចូលឆ្លៀនពៀនទឹកដីអាស៊ីនឹងគេផងដែរតទួយយុគធម្មពលជាមួយផេសជ្ជៈពូវកម្លាំងក្រត់និងក្រត់អាយ